លោកស្រីឃីមនីត្រូវបានបកស្រាយកំឲ្យមហាជនយល់ច្រឡំជាមួយនឹងប្រជាពលរដ្ឋដែលចោទប្រកាន់ទៅលើលោកស្រីបន្តទៅទៀតអ្វីៗដែលលោកស្រីបានឈ្នះវាដូចជាគ្រប់គ្រាន់ហើយដើម្បីអនុវត្តតាមនីតិវិធី ទីនំទូលទួអនឡាញដំបូងគេនៅកម្ពុជាកន្លងមកប្រជាពលរដ្ឋ14គ្រួសារក្នុងខេត្តកំពង់ស្ពឺការទុកមិនសុកចិត្តចំពោះដីមួយកន្លែងដែលបានរស់នៅអាស្រ័យផលជាច្រើនខែឆ្នាំមានទាំងប្លង់រឹងដែលនិស្សិតចុះមកវោហវែងឲ្យទៀតផងក៏មានបុគ្គលឃីមនីមកអះអាងថាជាដីរបស់គាត់ក្រោមការប្តឹងផ្តល់ជាច្រើនឆ្នាំរហូតថាតុលាការកំពូលកាត់ឲ្យប្រជាជនឈ្នះក្តីបន្ទាប់ពីបានផ្សព្វផ្សាយមកក៏លោកស្រី ខីមនីបានសំណូមពរដល់ធានអឹមក៏ដូចឲ្យជួយបំភ្លឺជូនមហាជនព្រោះសារព័ត៌មានជាកញ្ចក់នឹងក្រុមរបបសារព័ត៌មានកាលពីកន្លងទៅធានអឹមបានផ្សាយមួយលេខថាទីប្រឹក្សាគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកស្រីខីមនីត្រូវបានប្រជាពលរដ្ឋចោទប្រកាន់ថាយកដីពួកគាត់អស់ជាច្រើនគ្រួសារព្រមពេញថ្ងៃនេះដែរលោកស្រីខីមនីសូមធ្វើសេចក្តីប្រកាសជាសាធារណៈថាមានប្រជាពលរដ្ឋជាច្រើនគ្រួសារដែល នៅភូមិមនោរមឃុំហាវសំណំស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺប្រជាពលរដ្ឋជាច្រើនគ្រួសារឡាំប៉ាព្រោះតុលាការបានកាត់ឲ្យប្រជាពលរដ្ឋបានឈ្នះក្តីចិត្ត25ហិកតារីឯលោកស្រីបានដីតែចិត្តកន្លះហិកតាទេក្នុងសំណុំរឿងរដ្ឋប៉ពីនីលេខ200កាលពីថ្ងៃទី22ខែមករាឆ្នាំ2022ដែលប្រជាពលរដ្ឋរងគ្រោះជាច្រើនឆ្នាំដោយសារការប្តឹងផ្តល់របស់លោកស្រីចិត្តអប្រិយដែលយកដីខុបខិតជាមួយមន្ត្រីរៀប ឯកសារក្រឡា C បាន C លោកស្រីខីមនីបន្តថាអ្វីៗយើងធ្វើទៅតាមច្បាប់សូម្បីតែតុលាការក៏លោកស្រីអះអាងថាបានឈ្នះទាំង3ថ្នាក់ដែរសូមស្ដាប់បទសម្ភាសលោកស្រីខីមនីកតិកាកពូលគឺតុលាការកាត់ថ្ងៃ13ខែ1 2022គឺសម្រេចឲ្យមកឈ្មោះខីមនីទី1ឲ្យទទួលស្គាល់ក្បាល100គុណ2530ស្មើនឹង20.50ហិកតា ទី2ជន់មកបានឈ្មោះមួយសកនបានអើយ769នឹងឲ្យផ្ទេមកចូលឈ្មោះខីមនីជាម្ចាស់អើយដីវិញហើយអ្វីដែលខ្ញុំធ្វើនឹងខ្ញុំបានធ្វើដល់តឡាការគាត់ផ្គាប់ឲ្យសយ៉ាងដីត្រូវចុះបញ្ជីចេញវិញ្ញាបនបត្រឲ្យខ្ញុំទី1ខ្ញុំសូមបដិសេធចោលទាំងស្រុង មេខ្លោងទាំងឡាយដែលគាត់ថាខ្ញុំទៅយកដីប្រជាជននឹងធៀបប៉ិតខ្ញុំម្ចាស់ដើមខ្ញុំទិញពីកូនអាដាមលីសុនឈ្មោះសុនសុធារានិងប្តីឈ្មោះប៊ុនសេរីរាម៉ាខ្ញុំទិញពី2005តែឯកសារលក់ទិញនោះគឺ61កៅ7ហើយមានសញ្ញាដល់ច្បាយស្រុកមួងធីហើយឯកសារនេះមួយបានមាន5ហិកតាអញ្ចឹងខ្ញុំមាន5បាន អញ្ចឹងទី1ច្រានចោលអ្វីដែលគាត់និយាយមិនមែនជាការពិតទេសិតតែនាំគ្នាខ្លែងឯកសារសាធារណៈទាំងអស់ជាចុងក្រោយលោកស្រីខីមនីសូមសំណូមពរគឺសូមឲ្យតុលាការខេត្តកំពង់ស្ពឺហ្នឹងសូមឲ្យគាត់អនុវត្តច្បាប់ឲ្យតឹងរឹងជាមួយចំពោះជនល្មើសដែលខ្ញុំបានដាក់ប្តឹងតាំងពីថ្ងៃទី24ខែ11 2022ហ្នឹង អញ្ចឹងផ្លូវច្បាប់អ្វីដែលគាត់មករៀបរៀងអញ្ចឹងខ្ញុំសំណូមពរឲ្យជនល្មើសទាំងឡាយណាដែលពាក់ព័ន្ធនឹងរឿងនេះទទួលខុសត្រូវចំពោះមុខច្បាប់ជាធរមានចាអរគុណជាចំណុចដែលខ្ញុំសំណូមពរមួយទៀតគឺសូមឲ្យក្រសួងមហាផ្ទៃអគារអធិការ ដែលខ្ញុំបានប្តឹងចោលកន្លងមកសូមឲ្យគាត់មើលរឿងនេះឲ្យបានម៉ត់ចត់ហើយសូមឲ្យអនុវត្តទៅលើបុគ្គលដែលរៀបរៀងច្បាប់រៀបរៀងសាធារណការកពូលដែលធ្វើឲ្យរឿងនេះបន្តកតុយគ្នាមិនចេះចប់មិនចេះហើយនេះសូមឲ្យចាត់វិធានការទៅតាមផ្លូវច្បាប់ ប្រូវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22000:2018 HACCP និង GMP ប្រូវីដាទឹកស្ព្រីងសុខភាព